លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីពេលនេះសូមស្វាគមន៍មកកាន់វីដេអូឃ្លីបសាស័យរបស់ក្រុមហ៊ុន OIS Civil Cambodia ទាំងអស់គ្នាបាទហើយនៅថ្ងៃនេះផងដែរយើងខ្ញុំបានមកជួបជាមួយនឹងសាស័យម្នាក់ដែលបានប្រើប្រាស់ផលិតផល Firmix 3ដែលជាផលិតផលឯករបស់ក្រុមហ៊ុនយើងចង់ដឹងថាផលិតផលនេះមានគុណភាពយ៉ាងណានោះសូមអញ្ជើញជួបជាមួយនឹងសាស័យដូចតទៅបាទសូមជម្រាបសួរអ្នកមីងបាទអូតូណូមីងជួយជម្រាបឈ្មោះនិងអាយុហើយទីតាំងអាសយដ្ឋានដែលមានរួមនៅសប្តាហ៍ដល់ទស្សនិកជនដែលកំពុងតាមដានទស្សនានេះផងបាទបាទជំរាបសួរខ្ញុំឈ្មោះពៅរាល់ថ្ងៃរួមនៅក្រុមបៃតលាប់ស្រុកអង្គស្នួរខេត្តកណ្ដាលបាទអាយុប្រហែលដែរហើយអ្នកនេះខ្ញុំអាយុ49ឆ្នាំហើយ49ឆ្នាំហើយណាបាទហើយមានបញ្ហាសុខភាពអីដែរពីមុនពីមុនខ្ញុំឈឺក្បាលរ៉ាំរ៉ៃឈឺក្បាលរ៉ាំរ៉ៃក្បាលនឹងរ៉ាំរ៉ៃខ្ទប់ខ្ទប់ចាប់ពីក្បាលហ្នឹងណាបានអពេលហ្នឹងទៅខ្ញុំក៏ទៅពេទ្យរុស្ស៊ីឲ្យគេថតមើលគេថតមើលទៅគេថាក្បាលខ្ញុំហ្នឹងកកឈាមប្រពន្ធចុងឈាមធូបចាកកឈាមប្រពន្ធឈាមអញ្ចឹងដល់ពេលខ្ញុំទៅគាត់ទៅដុកទ័រគេថាអញ្ចឹងហើយខ្ញុំចិត្តញ៉ាំឆ្នាំតាមគាត់អញ្ចឹងទៅបានអស់រយៈឆ្នាំហើយវាធ្វើទុកឈឺទៀតបានរហូតមួយឆ្នាំហើយតាំងពីឆ្នាំមុនឆ្នាំ2000ម៉េចដល់ពេលខ្ញុំគេថាយូរយូរវាឈឺចាប់ម្ដងអញ្ចឹងណាយូរយូរឈឺចាប់ម្ដងបាទឈឺចាប់ពេលត្រជាក់អីនោះមេឃត្រជាក់មេឃល្ងឹតភ្លៀងអីអញ្ចឹងចាប់ដើមឈឺបាទហើយឈឺហ្នឹងមិនមែនគួយឈឺធម្មតាទេរនាលបកាច់ចុះកាច់ឡើងហ្មងណាអូចារនាលក្តារក្តោបក្បាលហ្នឹងចុះឡើងចុះឡើងអញ្ចឹងទៅសូមបាក់កំសួលឈឺបាទទៅពេទ្យញ៉ាំទៀតហ่ะបាក់ឆ្នាំលេខទៀតហ่ะបើអស់ឆ្នាំទៀតអស់ឆ្នាំទៀតចាដល់ពេលទៅខ្ញុំមិនដឹងធ្វើម៉េចឈឺពេកខ្ញុំចាយុទ្ធកក់ស្អំបាទចាយុទ្ធកក់ស្អំបើតែឈឺខ្ញុំស្អំហើយឈឺស្អំបើថាបាត់ឈឺខ្ញុំផ្អាក់ស្អំសិនបាទចាដល់ក្រោយមករៀងអស់កម្លាំងរយកស្រកគៀងបែដងគៀងបែដងចាហើយឈឺចង្កេះឈឺចង្កេះចាហើយឈឺកលាក់ដៃហ្នឹងឈឺសន្លាក់កាន់ដៃណាបាទតែនឹងយើងកាន់អែសូវសូវមានកម្លាំងឯងឈឺហ្នឹងបាទបាទពួកមកឈឺកាពះឈឺកាពះទៀតហ្នឹងឈឺមិនធម្មតាឈឺដល់ចុកបាទឈឺចុកបច្ចៈឆ្នាំទៀតចាឈឺចុកវាចិត្តអាសាដោលវាក្តៅខាយអញ្ចឹងណាក្តៅខាយចាឈឺនឹងហើយជង្គង់ខ្ញុំឈឺដល់លឿនខ្លក់ខ្លក់ខ្លក់អញ្ចឹងណាបាទបាទហើយតបពីឈឺហ្នឹងមកជើងខ្ញុំវាហើមចាហើមហើយហើមហើយដល់ពេលមិនធំហើមទេឈឺអាចចុចទេឈឺឆ្អឹងយើងនេះឆ្អឹងក្នុងឆ្អឹងបាទបាទចុចអានឹងឈឺចុចប៉ះបានឈឺហើមហើយអាកែងជើងខ្ញុំហ្នឹងកែងជើងខ្ញុំតនឹងដូចជាយកដេកកូនម្ដំអញ្ចឹងចាឈឺអញ្ចឹងខ្ញុំដកកើទេធ្ងន់អញ្ចឹងដើរធ្ងន់ធ្ងន់ទុបទុបតម្រៃអញ្ចឹងណាអូចាបាទបាទអញ្ចឹងនេះមកសិតហ្មងតាំងពីលើដល់ក្រោមមកទាំងអស់ហ្នឹងជឿតាំងក្បាលទាំងអស់អូបាទរយៈពេលយូរដែរទេបើក្បាលឈឺយូរជាងគេបាទប្រហែលតែប្រហែលឆ្នាំមកហើយអូជាង20ឆ្នាំហើយអូ20ឆ្នាំណាចា20ឆ្នាំដល់ពេលទៅខ្ញុំក៏ឈឺវិញថាចឹងខ្ញុំប្រាប់កូនថាកូនអើយកាលខ្ញុំអត់ទាន់ដឹងប្រផលនឹងទេបាទខ្ញុំថាកូនជើងម៉ាក់បើទៅពេទ្យណាពេទ្យកាត់ចោលហើយអត់នឹងយើងថាខ្លួនឯងទេណាថានិយាយភាសាមកអូមិនប៉ែថាទេណាអត់ទេមានពេទ្យថាបាទគាត់តាមអាការៈដែលឈឺនឹងថាបើទៅពេទ្យគេចោលចឹងឈឺឈឺដល់កំបាក់អីកំបានដើរទៅឈឺដើរច្អឺតច្អឺតចឹងខ្ញាប់ខ្ញាប់ខ្ញាប់ដល់ពេលហ្នឹងខ្ញុំគាត់ពិសាមួយកូនថាជើងម៉ាក់បើទៅពេលឲ្យគេថតវាកាត់ចោលហើយបាទម៉ាក់ពីកាយជើងកាត់ចោលហើយបាទបាទដល់ពេលខ្ញុំបើកមើលអនឡាញនេះខ្ញុំឃើញក្រុមហ៊ុនផលិតផលនឹងលក់
បាទបាទចាដល់ពេលលក់ទៅខ្ញុំក៏ទេប្រាប់កូនផលិតផលមួយនេះណោះចាបាទបាទនេះអីលឺអីទី Firm Max 3ណោះ Max 3ហ្មងនោះបាទបាទចាទេឲ្យកូនទិញក្រុមហ៊ុនខ្ញុំឲ្យខ្ញុំលៀបមកខ្លងដំបងក៏លៀបទៅគ្រាន់តែធ្វើទុក3ថ្ងៃទេគ្រាន់តែវាអស់កម្លាំងទៅយើងគេងគេងស្រួលហ៎បាទគេងលេបលៀបញ៉ាំបាយឲ្យលៀបឡើងទឹកស្អាតចឹងលៀបបាទវាតាមគាត់ប្រាប់ចឹងទៅគេបរិຫານក្នុងនឹងណាបាទបាទទៀតចឹងចឹងកកហើយចកេះហើយនឹងពោះហើយទៅពេះហ្នឹងហ្នឹងចឹងបាទលៀបតាមគាត់ទៅក៏បានធូរស្រាល3ថ្ងៃ5ថ្ងៃស្រាប់តែងើបឡើងដូចហេវហេវញ៉ាំចៅអូញ៉ាំទាំងស្អីទេអត់តែមានញ៉ាំទាំងអស់ឲ្យតែបានន័យថារាងកាយរបស់យើងអត់មិនលិនពីមុនណោះតែហូបហូបពីមុនហូបអត់ចូលណោះចាដល់ពេលតាំងពីពេលខ្ញុំលៀបអានឹងហើយឆ្នាំនឹងហើយនេះផលិតផលនេះបាទបាទលៀបទៅខ្ញុំដល់ស្រួលហ្មងខ្ញុំធ្វើការងារក្នុងផ្ទះមើលចៅ12ទៀតមើលចៅ2ទៀតបាទចាំមកឲ្យទៅធ្វើការអស់ហើយបាទបាទយកថ្ងៃ2ចា2មើលម្នាក់ឯងដល់ស្រាក្នុងផ្ទះអីគេកាំងតែខ្ញុំធ្វើផលខ្ញុំអត់មានមុនទេលើកមុនខ្ញុំឈឺចឹងខ្ញុំមួមកក្នុងខ្លួនតែបាក់ណាក្នុងខ្លួនលែងចង់រស់ហើយបាទបាទស្លាប់ទៅអញ្ចឹងណាដល់ពេលហ្នឹងតាមវាបានផលិតផលលៀបមកខ្ញុំបជាធូរស្រាក្នុងខ្លួនមានកម្លាំងកំហែងដល់តាណាវឹងវឹងលែងឈឺក្បាលហើយលែងឈឺជង្គង់ហើយបាទលែងឈឺក្រពះហើយណាស្រួលខ្លួនមកទាំងអស់ណាអូយអាកែងជើងហ្នឹងលែងដើរយឺតទៅណាឥឡូវហ្នឹងដើរស្រួលពេញលិញខ្ញុំដើរធម្មតាគេអូខេបាទបាទតាមអ្នកឈឺកាលមុនលោទៀតលោទៀតអូខេបាទយើងបានឈឺបាទទស្សនិកជនជាទីមេត្រីឥឡូវនេះសាស័យដែលបានប្រើផលិតផល Firmex 3របស់ក្រុមហ៊ុនរបស់យើងនេះគាត់បានអះអាងថាគាត់បានជីបានធូរស្បើយពីបញ្ហារោគគីពីតទាំងឡាយដែលគាត់មានកន្លងមកតាំងពីក្បាលដល់ចុងជើងរបស់គាត់នៅពេលនេះគាត់អាចធ្វើកាយវិការជូនទស្សនិកជនបានមើលជាក់ស្ដែងហើយនេះមិនមែនជាការភូតកុហកឬក៏ជាការតុបតែងនៅឆាកឈុតដើម្បីធ្វើឲ្យបងប្អូនជឿជាក់ទេនេះគឺជារឿងពិតពិតដែលគាត់បានប្រើប្រាស់កន្លងមកហើយអញ្ចឹងនៅមានភាពជឿជាក់ខ្លាំងទេទៅលើផលិតផលរបស់យើងចាជឿជាក់ជឿជាក់ខ្លាំងណាស់បាទហើយមានអីផ្ដាំផ្ញើទៅដល់បងប្អូនដែលមានបញ្ហាសុខភាពប្រហាក់ប្រហែលនឹងនមីងហើយជៀសវាងការចំណាយលុយច្រើនទៅក្រៅទៅរកសេវាព្យាបាលនៅក្រៅប្រទេសបាទចាជាចុងក្រោយនេះខ្ញុំសូមជម្រាបជូនដល់ពុកម៉ែអង្គប្អូននេះដែលគាត់មានជំងឺការៈដូចខ្ញុំណាសូមធីងផលិតផល Firmex 3នេះបាទបាទចាលៀបដូចខ្ញុំអញ្ចឹងបានជាធូរស្រាលបាទមានកម្លាំងសុខភាពល្អបាទខ្ញុំជឿជាក់សូមបងប្អូនជាលៀបចាស់នឹងបានជាដូចខ្ញុំចាសូមអរគុណបាទសូមអរគុណយើងខ្ញុំទាំងពីរនាក់ក៏សូមលំអរកាយគោរពលាពីទស្សនិកជនហើយជូនពរពុកម៉ែបងប្អូនលោកយាយលោកតាអ៊ំពូមីងឲ្យមានសេចក្តីសុខសេចក្តីចម្រើនហើយជៀសផុតពីបញ្ហារោគគេពៀតមកយាយបាទសូមអរគុណអាសូមជៀងសូមជៀងនាំខ្មែរតែរូបគ្រប់មុខក្រឹម Firmex 3គឺជាក្រឹមយ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីសជំងឺលើឈាមជំងឺដុំពកកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហម
ជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសើស្បែកគ្រប់ប្រភេទជំងឺគ្រុនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាក់ផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965555355 0699798883 0179573763 0177911177 0979878809 0975516999សូមអរគុណជាដាច់សូមលោកអ្នកជួយផឹក